ម៉ែបងប្អូនហើយនេះអឺឡានដែលថៃវាទម្លាក់ដ្រូនមកនេះខ្ទេចឡានពីរពុកម៉ែបងប្អូនជុំមកមកដល់ឯនេះបដ ாய் ត្រូវទាំងពីរនេះបំបែងវាបំបែងក្របទម្លាក់ពុកម៉ែបងប្អូនហើយប្រយប់មាញ់ហ្នឹងអានេះនៅចន្លោះអឺមកពួក ឲ្យគាត់ជួយមើលជួយស្គាល់ទោសដល់ចៅសៀមណាដែលវាហ៊ានប្រព្រឹត្តមកលើទង្វើមកលើកម្ពុជាយើង ប្រព្រឹត្តមកលើបងប្អូនប្រជាពលរដ្ឋខ្មែរខ្ញុំប្រព្រឹត្តមកលើប្រទេសខ្ញុំប្រទេសខ្ញុំខុសអីប្រទេសខ្ញុំខុសអីខ្ញុំសួរប្រទេសខ្ញុំខុសអីហើយបងប្អូនប្រជាពលរដ្ឋខ្មែរខ្ញុំខុសអីអ្នកឯងធ្វើអញ្ចឹងអ្នកឯងមានសញ្ជាតិជាមនុស្សទេឬក៏អ្នកឯងជាសត្វដេរឆានពួកចៅសៀមណាពួកអាចៅសៀម សាហាវពេកហើយសាហាវពេកហើយអ្នកឯងនេះគ្មានគ្មានសញ្ជាតិជាមនុស្សទេជាតិអ្នកឯងសញ្ជាតិអ្នកឯងគ្មានជាតិជាតិជាមនុស្សទេ អ่าពុកម៉ែបងប្អូននេះក្របនៅក្នុងនោះឯងអូអាហ្នឹងបំបែង គ្ វា រាប់បងប្អូនបែងគ្រាប់នេះបែងគ្រាប់តែប្រហែលជាអាចគ្រាប់នៅជាប់ក្នុងហ្នឹងនៅក្នុងហ្នឹងក្នុងនេះអត់ឃើញធ្លាក់មកទេ នេះនេះបំបែងបង អត់ទេនេះនេះបែងកញ្ចក់បងប្អូន បំបែងកញ្ចក់ទេ បែងកញ្ចក់បែងកញ្ចក់ទាំងអស់បែងគ្រាប់ ឡានអស់ពីរអា នេះបែងគ្រាប់នេះ អានេះអានេះកន្ទុយវាឯងមែនបង នេះបែងគ្រាប់ អូនេះបំបែងក្រប នេះនេះបែងគ្រាប់បងប្អូនបែងគ្រាប់នេះអត់ទេបងអត់បានប្រលត់ទេបងខ្ញុំមកដល់ឃើញចឹងតែម្ដងមិនដឹងថាខ្ញុំមកទៅឃើញម្ដងហើយកុំតែខ្ញុំស្មានករណីគ្រោះថ្នាក់ចរាចរណ៍ធម្មតាទេបង អូ មកឃើញចឹងអូ តាមពិតអានេះទ ទ ល ដៃញាស់ជើងបងប្អូន វាទម្លាក់ត្រូនហ៎ នោះដណ្ដៅនោះដណ្ដៅដណ្ដៅគ្រាប់ អូ នោះ នេះ នោះថ្ងៃពីនេះទៅទុកហើយចិត្ត20ម៉ែត្របងប្អូន តើក្របពុកម៉ែបងប្អូនដែលវាទម្លាក់នេះបាទថ្ងៃនេះអឺព្រឹកថ្ងៃទី9បាទខែ12ឆ្នាំ2025ពុកម៉ែបងប្អូនអើយ បែងជះនិត ជះជះចំឡានបដ ாய் ពុកម៉ែបងប្អូនអស់ឡាន2អានេះឯងដែលគេល្បីប្រយុទ្ធមាញ់ហ៎ គីនោះមាន ល្បីតែជប់កគីបាទកន្លែងនេះឈ្មោះឈ្មោះភូមិអីគេឃុំថ្មពួកអីបងតាមពិតនៅថ្មពួកឯនេះផ្លូវស្រឡះជ្រេញហ្នឹងណាពុកម៉ែបងប្អូនអូបែក នៅជប់កគី បាទល្បីថានៅជប់កគីតាមពិតមិនមែនទេនៅនេះនេះកដាលវាលនេះពុកម៉ែបងប្អូននេះមើល ទានេះយកមាញ់ឡើងញ៉ាត់ទ្រូង អ่าបងនៅនេះយប់មិញ ទៅទានេះ លាក់ច្រើនណាស់បង គេ ច្រើនគ្រាប់ 3គ្រាប់ឡើងមក3គ្រាប់ អូ មើលមើលឆ្លាក់កំក្នុងទ្រូងដែរមកកំក្នុងទ្រូងបាទលាក់កំក្នុង តាមវាលណា មានវាលមានអីដែរ មកហើយមកទី2 10ទៅមាញ់នេះ ម៉ោងក្បែរ2 10ហ៎បង បាទ ពុកម៉ែបងប្អូនអើយនេះ បងប្អូន នៅមួយចំហៀងនៅមួយចំហៀងពុកម៉ែបងប្អូននេះអស់ឡានពីរណាច្រឡំប្រយុទ្ធមាញ់ថា នៅជប់កគីតាមពិតមិនមែនទេ នោះបែងគ្រាប់ ហើយបងធ្វើការ live ផ្ទាល់នេះ បាទបាទហើយបងចាំបែងហ្នឹងចាំទុកហ្នឹងទុកឲ្យខាងបង គាត់គាត់អត់ឲ្យជន់ទេ មានសមត្ថកិច្ចមន្ត្រីដែលមានជំនាញណាដើម្បីឲ្យគាត់មើលបានបានធ្វើប្រកបចៃណាឲ្យដឹងថាគ្រាប់បែកកាហ្វេអីកាហ្វេអីណានឹងឲ្យយើងកំបាក់ផលហ្នឹងមួយកន្លែងនេះកន្លែងយើង កដាលវាលហ្មង អត់មានគូរំវងអត់មានគាត់ ហើយល្បីល្បីនៅជប់កគីណោះតាមពិតនៅនេះសោះពុកម៉ែបងប្អូនអើយថ្មពួកឯណាឯឡានអស់លលិញបំបែងត្រូវសោះបាទបាទបង តែហាច់តុងចូលហាច់ជា4ទឹកតលាក់នេះចំញោមទូនេះហាច់តុងបើខ្ញុំបោះទៅអាច4ទឹកខ្ញុំទឹក តិចអស់តិចអស់លីងមានអីនៅ មកកតវងសពានកំពងឡានណាពួកទៅនេះនេះណា6អី6 16កៅអីណាទីទី ពុកម៉ែបងប្អូនអើយអាណោចអាធំប្រជាជនខ្មែរយើងពួកសៀមវាអឺបានធ្វើការបាញ់ទម្លាក់មកសម្ដៅប្រជាពលរដ្ឋខ្មែរស្លូតត្រង់អស់ឡានពីរគ្រឿងខ្ញុំស្មានតែគ្រោះថ្នាក់ចរាចរណ៍តាមមុនដំបូងតាមពិតមិនមែនទេបាទក្របធ្លាក់មុនដំបូងយើងស្មានតែឡានវាគ្រោះថ្នាក់ចេះឆ្ងល់តែឡានគ្រោះថ្នាក់អីនៅចេះដល់ពេល អស់ទលាកយកបាយឡើយ ដល់កម៉ែបងប្អូនអើយចេះបានថាពួកសោសៀមនឹងវាមិនឲ្យយើងបានសុខទេមានអីនៅទៀតថាមិនមែនតែមួយគ្រាប់ទេណាពុកម៉ែបងប្អូនតាមបងដែលគាត់នៅក្បែរនេះយប់ម៉ែនេះថាត្រូវច្រើនគ្រាប់ហ่ะបាទហើយល្បីថានៅខាងថ្មពួកតាមអនៅខាងជប់កគីតាមពិតមិនមែនទេពុកម៉ែបងប្អូននៅថ្មពួកគឺម្ដុំនេះគឺមិនសូវជាសុវត្ថិភាពប្រហែលទេបាទហើយក៏ទម្លាក់ត្រូវផ្ទះប្រជាពលរដ្ឋនៅខាងថ្មពួកដែរបាទពីម្សិលមិញបាទថ្ងៃនេះហើយខ្ញុំជិះបាទជិះកាត់មកក៏ឃើញពុកម៉ែបងប្អូនមើលនេះហើយបើមានភ្ញៀវមានអីនៅក្នុងហ្នឹងដឹងតែគ្មានសល់ទេបាទគឺដឹងតែខ្ទេចតែម្ដងអញ្ចឹងមិនថាហើយនោះបងបងដែលគាត់នៅខាងនោះអីគាត់ថាអឺគាត់ដេកឡងញ័រអស់ឬផ្ទុះញ័រតែម្ដងបាទពុកម៉ែបងប្អូនហើយខ្ញុំមិនដឹងថានិយាយយ៉ាងម៉េចទេព្រោះឃើញជាក់ស្ដែងនឹងខ្លួនឯងផ្ទាល់បានដឹងថាវាវាមិនធម្មតាបណ្ដោយនេះអាជ្ញាធរយើងក៏បានមកផ្ទាល់កន្លែងនេះដើម្បីនឹងសម្រួលចរាចរណ៍ផងនិងធ្វើរបាយការណ៍ដើម្បីរាយការណ៍ ក្របសាហាវណាពុកម៉ែបងប្អូនបាទអរគុណពុកម៉ែបងប្អូនដែលចូលមកទស្សនាវីដេអូនេះបាទតាំងពីដើមរហូតដល់ចប់អរគុណសូមជម្រាបលាពុកម៉ែបងប្អូនប៉ុណ្ណឹងសិនបាទជួបគ្នានៅវីដេអូបន្តទៀត។